Hello everyone, Chumrip Soa. So today we just want to do a quick little devotional with you guys about listening to the voice of gentle love. ថ្ងៃនេះយើងចង់និយាយបន្តិចតួចជាមួយបងប្អូនទាំងគ្នាតាក់ទងជាមួយនឹងការដែលយើងស្ដាប់ទៅកាន់សំឡេងដែលស្រាលស្រទន់ហើយពេញនឹងក្តីស្រឡាញ់របស់ព្រះអង្គ And something that I have really just come to learn in my walk with Jesus and the Father and the Holy Spirit. ជាអ្វីមួយដែលខ្ញុំបានរៀនហើយអនុវត្តដើរចូលទៅក្នុងក្តីស្រឡាញ់របស់ព្រះអង្គ is to be able to listen to my heart. គឺជាការដែលស្ដាប់ដួងចិត្តរបស់ខ្ញុំ It's in that space and in that place that Jesus speaks most intimately to you. ចឹងគឺវានៅកន្លែងនឹងហើយមាននៅក្នុងដួងចិត្តយើងនឹងហើយវាមានកន្លែងមួយចំនួនដែលព្រះអង្គព្រះយេស៊ូវចង់មានទៅទទួលមកកាន់យើង You know, the past couple of weeks we've talked about praying, and one of those things that is in there is being able to listen. ចឹងកាលពីប្រហែលសប្តាហ៍មុនយើងបាននិយាយអំពីការអធិដ្ឋានហើយនៅក្នុងចំណុចការអធិដ្ឋានហ្នឹងមានមួយនិយាយពីការស្ដាប់ You know, praying is obviously us sharing things and God listens to us. ការអធិដ្ឋានមានន័យថាជាការដែលយើងចែកចាយពីអ្វីមួយទៅកាន់ព្រះអង្គហើយព្រះអង្គស្ដាប់យើង But something that I've learned in my walk over the years is that praying is first and foremost listening to Jesus, who dwells in the very depths of our heart. ប៉ុន្តែអ្វីមួយទៀតដែលខ្ញុំបានរៀនរយៈពេលកន្លងមកនេះមានន័យថាការអធិដ្ឋានគឺជាការដែលដំបូងយើងស្ដាប់ព្រះអង្គជាមុនសិនដែលព្រះអង្គស្ថិតនៅក្នុងជំរឿននៃដួងចិត្តរបស់យើង You know, he's not down there shouting at us and he's not forcing himself upon us. ព្រះអង្គនៅក្នុងដួងចិត្តយើងព្រះអង្គការដែលព្រះអង្គមានព្រះបន្ទូលឬក៏និយាយមកកាន់យើងព្រះអង្គមិនមែនស្រែកដាក់យើងលឺឬក៏បង្ខំលក្ខណៈជាសំឡេងបង្ខំយើងនេះទេ His voice is a very gentle voice. សំឡេងរបស់ព្រះអង្គគឺជាសំឡេងដែលទន់សុភាព It's nearly a whisper. បើយើងនិយាយទៅវាហាក់វាប្រៀបដូចជាសំឡេងដែលគឺខ្សឹបគឺខ្សឹប It's the voice of gentle love. បាទជាសំឡេងដែលបង្ហាញអំពីភាពទន់ភ្លន់និងក្តីស្រឡាញ់ So, you know, it doesn't matter what we end up have going on in our life and doing, but that we are listening to the voice of Jesus in our heart. អញ្ចឹងមិនថាជីវិតរបស់យើងកំពុងតែធ្វើឲ្យគេខ្លះកំពុងតែជួបបញ្ហាគេខ្លះប៉ុន្តែអ្វីដែលសំខាន់គឺយើងរកពេលវេលាដើម្បីស្ដាប់សំឡេងឬក៏បទសូរសៀងរបស់ព្រះអង្គ This listening is a very active and a very attentive listening. អញ្ចឹងការស្ដាប់នេះមានន័យថាជាការស្ដាប់ដែលមានស្ដាប់យ៉ាងសកម្មហើយនឹងស្ដាប់ដោយយកចិត្តទុកដាក់មែនទែន You know, because we live in a world where there's so many just voices and noises around us. ពីព្រោះយើងរស់នៅក្នុងពិភពលោកនេះបាទមានភាពរញ៉េរញ៉ាយមានសំឡេងអ៊ូអអីច្រើនជុំវិញយើងរាល់ថ្ងៃ And it makes it that God's voice is drowned out very easily. ហើយដោយសារតែកិច្ចការហ្នឹងហើយវាធ្វើឲ្យយើងអត់សូវឮសំឡេងព្រះអង្គច្បាស់ទេសំឡេងព្រះអង្គឮខ្សែៗឮសូរតិច And you know, I believe that's why it's very important that we set aside time in every day to be able to do this active listening, even if it's just for 10 minutes. ចឹងហើយបានជាវាសំខាន់ក្នុងការដែលយើងញែកពេលដល់ឡែកក្នុងការដែលធ្វើសកម្មភាពនេះរៀងរាល់ថ្ងៃមិនថា10នាទីឬក៏15នាទីទេឲ្យតែយើងបានធ្វើវារៀងរាល់ថ្ងៃ I mean, you set aside 10 minutes a day. You just set aside 10 minutes a day, and it will allow. There is radical change that can happen in your life from just allowing Jesus, from allowing 10 minutes to just listen to him and what he has to say to you. ចឹងយើងសាកល្បងក្នុងការដែលចំណាយពេល10នាទីយ៉ាងហោចណាស់ដើម្បីចំណាយពេលរបស់ព្រះអង្គរៀងរាល់ថ្ងៃ
យើងនឹងឃើញថាជីវិតរបស់យើងចាប់ផ្ដើមផ្លាស់ប្រែយ៉ាងច្រើនមែនទេ I will tell you this, 10 minutes sounds so short, but it won't be that easy. ខ្ញុំប្រាប់បងប្អូនថា10នាទីស្ដាប់មើលទៅវាមិនយូរទេមួយផ្លែតខ្លីប៉ុន្តែខ្ញុំចង់ប្រាប់ថាវាអត់ងាយស្រួលទេ You know, you'll discover right away that there are so many voices and distractions and things calling at you. Instagram, Facebook, the needs of just family and friends. បងប្អូននឹងចាប់ផ្ដើមសង្កេតឃើញថាមានកិច្ចការជាច្រើនព្យាយាមរំខានបងប្អូនបាទតាំងពី Facebook តាំងពី Instagram តាំងពីការដែលអ្នកផ្សេងទៀត call មកយើងឬក៏ក្រុមគ្រួសារយើងមានបញ្ហានេះបញ្ហានោះផ្សេង You know, and some of these things aren't necessarily bad, but they are so loud and prevalent in our life that it's like they just demand our time. កិច្ចការទាំងអស់ដែលយើងរៀបរាប់មកហ្នឹងវាមិនមែនជាការអាក្រក់អីទេប៉ុន្តែវាមានន័យថាជាការដែលសលេងទាំងអស់ហ្នឹងឬក៏ការទាំងអស់វានឹងរំខានយើងវានឹងធ្វើឲ្យលឺជាងសលេងដែលយើងចង់ស្ដាប់ពីព្រះអង្គ And so, but I know that if you can just take 10 minutes out of your day, each day, to be able to just calm yourself down and listen to the Father and listen to Jesus and what He is whispering and what He is saying to you, that your life will be radically transformed and changed. ចឹងហើយបានខ្ញុំនិយាយថាបើសិនជាបងប្អូនអាចចំណាយពេលញែកពេលដល់ឡែកយ៉ាងហោចណាស់10នាទីបាទរៀនរាល់ថ្ងៃយើងនឹងឃើញថាជីវិតយើងចាប់ផ្ដើមផ្លាស់ប្ដូរ And that in listening to this gentle voice of love, you will long for more and more of it, and to be able to listen to more of what He has for you, what He's saying to you, and what He's doing in your life. ហើយក្នុងការដែលស្ដាប់ពសូសៀរបស់ព្រះអង្គរៀនរាល់ថ្ងៃយើងចាប់ផ្ដើមដឹងថាតើព្រះអង្គមានគោលបំណងអីសម្រាប់យើងតើព្រះអង្គចង់ឲ្យយើងធ្វើអីខ្លះតើព្រះអង្គមានគម្រោងការផែនការគេខ្លះសម្រាប់យើង So guys, in this season where there are still things that we have to do, but we also have the time to be able to set specific time aside to be able to encounter the King and listen to that still small voice. ចឹងដឹងថាម្នាក់រវល់បាទត្រូវការធ្វើនេះត្រូវការធ្វើនោះប៉ុន្តែយើងក៏អាចឆ្លៀតពេលក្នុងការដែលបាទញែកពេលយើងខ្លះដើម្បីចំណាយពេលជាមួយស្ដេចរបស់យើងបាទដែលជាសំឡេងដែលសន្ទុនហើយសុភាព That voice of love that speaks hope, truth, and life, and affirms your sonship and daughtership in the Father. จึងជាសំឡេងដែលបាទសន្ទុនពោពេញនឹងក្តីស្រឡាញ់ជាសំឡេងដែលផ្ដល់ជីវិតឲ្យយើងផ្ដល់សង្ឃឹមឲ្យយើងហើយជាសំឡេងដែលបញ្ជាក់ថាយើងគឺជាកូនប្រុសកូនស្រីរបស់ព្រះអង្គ So guys, let's do this together 10 minutes a day and let's see what the Lord does in our lives of us just being able to listen to Him. ចឹងឥឡូវសូមយើងចាប់ផ្ដើមធ្វើកិច្ចការទាំងអស់គ្នាគឺ10នាទីក្នុងមួយថ្ងៃញែកពេលយើងដល់ឡែកពីកន្លែងផ្សេងហើយដើម្បីស្ដាប់ពសូសៀងរបស់អង្គ We're going to let Pastor Savon close us in prayer. ចឹងសាវនគាត់នឹងអធិដ្ឋានបិទព្រះម្ចាស់ព្រះយេស៊ូវព្រះអង្គអរគុណព្រះអង្គសម្រាប់ពួកយើងម្នាក់ព្រះហើយនៅក្នុងនៅព្រឹកនេះព្រះអង្គអរគុណព្រះអង្គសម្រាប់មេរៀនរបស់ព្រះអង្គនៅព្រឹកនេះដែលនិយាយអំពីការដែលយើងចំណាយពេលជាមួយនឹងព្រះអង្គព្រះអង្គក៏ដឹងថាព្រះអង្គផ្ទាល់ព្រះអង្គសពតិនឹងការដែលចង់ព្រះបន្ទូលមកកាន់យើងម្នាក់ព្រះហើយព្រះអង្គសូមព្រះអង្គបានជួយយើងឲ្យយើងបានព្រះអង្គឲ្យញែកពេលវេលាដែលឡែកព្រះឲ្យដើម្បីនឹងចំណាយពេលជាមួយនឹងព្រះអង្គដើម្បីនឹងស្ដាប់នៅអ្វីដែលព្រះអង្គចង់ព្រះបន្ទូលមកកាន់យើងម្នាក់ព្រះឲ្យត្បិតថ្ងៃដែលយើងចំណាយពេលជាមួយនឹងព្រះអង្គហើយជាថ្ងៃដែលប្រសើរជាថ្ងៃដែលយើងមិនចំណាយពេលជាមួយព្រះអង្គព្រះអង្គអរគុណព្រះអង្គសម្រាប់គ្រប់ទាំងព្រះបន្ទូលដែលព្រះអង្គនឹងមានព្រះបន្ទូលមកកាន់បងប្អូនយើងម្នាក់នៅពេលដែលពួកគេបានញែកពេលជាមួយនឹងព្រះអង្គហើយព្រះអង្គសូមប្រទានពរពួកគេម្នាក់ហើយព្រះអង្គនឹងធ្វើឲ្យពួកគេបានកាន់តែយល់ច្បាស់អំពីអត្តសញ្ញាណរបស់ពួកគេអំពីជីវិតរបស់ពួកគេអំពីគោលដៅរបស់ពួកគេម្នាក់ព្រះអង្គគុណអរគុណព្រះអង្គសូមអធិដ្ឋានថ្វាយមេរៀនថ្ងៃនេះហើយថ្វាយពួកយើងម្នាក់ដល់ព្រះអង្គក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ Amen. So guys, 10 minutes. Let's get it and let's talk about it next week and see how everything has gone over just a time span of 1 week. បាទអញ្ចឹងសូមធ្វើកិច្ចការនេះមួយថ្ងៃ10នាទី
បាទពេលណាក៏ដោយពេលព្រឹកក៏ដោយពេលល្ងាចក៏ដោយពេលយប់ក៏ដោយពេលណាដែលល្អសម្រាប់យើងហើយបន្ទាប់មកយើងនឹងនិយាយគ្នានៅកិច្ចការនេះនៅសប្តាហ៍ក្រោយ Look forward to hearing your stories. ចឹងយើងនឹងទន្ទឹងរង់ចាំក្នុងការដែលលើពីសាច់រឿងរបស់បងប្អូនទាំងគ្នាបន្ទាប់ពីស្ដាប់ព្រះសង្ឃព្រះអង្គហើយ